អូនមិនស្រឡាញ់បងអញ្ចឹងអីដែលកន្លងមកនោះជាស្អីទេ នោះគឺជាការសម្ដែងរបស់ខ្ញុំ ការសម្ដែងហ៎នាងយំសប្បាយចិនប្រច័នព្រោះតែខ្ញុំធ្វើសុបបន្សាបចិត្តស្រវឹងឲ្យខ្ញុំពេលខ្ញុំលំបាកនាងក៏នៅក្បែរខ្លួនខ្ញុំរហូតទាំងអស់នេះសុទ្ធតែជាការសម្ដែងអញ្ចឹងហើយនាងពិតជាប្រកែកពេកហើយ នោះគឺជាអ្វីដែលខ្ញុំគួរតែមានក្នុងនាមជាអ្នកសម្ដែងទីង ចុះពេលចូលឆ្នាំនោះនាងធ្វើគេឲ្យខ្ញុំញ៉ាំលួងលោមខ្ញុំនោះក៏ជាការសម្ដែងដែរមើលពីមុនពេលនេះម៉ាក់គួរតែកំពុងធ្វើគេឲ្យខ្ញុំញ៉ាំហើយគួរឲ្យសោកស្ដាយខ្ញុំលែងបានញ៉ាំទៀតហើយ តែនតែនអូនមកវិញហើយនៅថ្ងៃនេះថ្ងៃចូលឆ្នាំចាំអូនធ្វើគៀវឲ្យបងញ៉ាំនេះយ៉ាងមិនដឹងឆ្ងាញ់ដែរទីងអូនបានធ្វើស្នូលសាច់ជ្រូកជាមួយនឹងស្ពៃជាពិសេសទៀតនេះ មិនឆ្ងាញ់អីបន្តិចទេរសជាតិគឺដូចជាម៉ាក់ខ្ញុំធ្វើអញ្ចឹង អញ្ចឹងរាល់ឆ្នាំពេលចូលឆ្នាំនោះចាំអូនធ្វើគៀវឲ្យបងញ៉ាំរហូតនេះល្អដែរទីង បែនការសន្យាក្តីស្រឡាញ់របស់អូនវាក៏คล้ายៗដែរមែនទេ បើលោកមិននិយាយខ្ញុំបីតែផ្លេចទៅហើយរវាងពួកយើងមានរឿងចឹងផងទាំងសាច់ជ្រូកទាំងស្ពៃទាំងអង្គអស់59លោកក៏វេឲ្យខ្ញុំរំទាំងថ្លៃពេទ្យផងដែរ នេះនាងខ្វះលុយយ៉ាងនេះផងហ៎ មែនហើយខ្ញុំខ្វះលុយម៉ាក់ខ្ញុំបេះដូងរបស់គាត់មានបញ្ហានៅបន្ទប់ ICU មួយថ្ងៃអស់5 6ម៉ឺនខ្ញុំជាអ្នកសម្ដែងទៅត្រៀមចាំយ៉ាងណាក៏ត្រូវរកលុយឲ្យបាន200ដែរយ៉ាងច្រើនបើខ្ញុំចង់បានលុយប្រហែលម៉ឺនបើមិនទៅលក់ខ្លួនឬក៏ប្លន់ធនាគារដែរប៉ុន្តែខ្ញុំមិនចេះទេឲ្យតែអាចជួយម៉ាក់ខ្ញុំបានឲ្យខ្ញុំធ្វើអ្វីក៏ព្រមដែរបែបនេះលោកក៏ជឿដែរក៏ពិតជាងាយបោកមែន នាងជាអ្នកដែលប្រកែសម្ដែងជាងគេតាមដែលខ្ញុំធ្លាប់ជួបនាងគួរតែធ្វើជាតារាស្រីឆ្នាំទៅ អរគុណសង្ឃឹមថាដូចមកលោកនិយាយចឹង ក៏ល្អមនុស្សស្រីដែលយើងស្រឡាញ់មកវិញហើយយើងកំពុងតែគិតថាទៅដេញនឹងចេញយ៉ាងម៉េចផងចង់បានលុយណាស់ហ៎បានចាំខ្ញុំឲ្យនាងយកលុយហើយចេញទៅចេញឲ្យបាត់ពីមុខយើងទៅពីពេលនេះទៅពួកយើងគ្មានពាក់ព័ន្ធអីនឹងគ្នាទៀតទេ លោកក៏ពិតជាគិតអញ្ចឹងឯង បើមិនអញ្ចឹងនោះនាងគិតថាយើងអាចទៅមានអារម្មណ៍ជាមួយតួជំនួសដែរទេចំពោះយើងអីដែលអាចយកលុយទៅដោះស្រាយបានវាសុទ្ធតែគ្មានតម្លៃគឺដូចជានាងអញ្ចឹង បានចឹងមែននោះខ្ញុំជូនពរឲ្យលោកជាមួយនាងនៅជាមួយគ្នាបានសុខចឹងសម្លាញ់អាស្រឡាញ់កាបុកមួយណាទេអញយកតាមចិត្តចឹងថ្ងៃនេះជាថ្ងៃបាច់គ្នារបស់យើងមកតាមសម័យអស់ដៃទេមកកាបុកទាំងនេះគឺជាងជើគេជាអ្នកទិញឲ្យអញទាំងអស់ហីពេលបែកគ្នាយករបស់មកច្រើនយ៉ាងនេះគេអាចមើលងាយដែរទេមកអានិយាយទេថ្នាក់យើងកាត់មកនេះគឺធ្វើឲ្យយើងដូចជាមានតម្លៃអញ្ចឹងយ៉ាងណាក៏ត្រូវចាប់ហើយក៏អាក្រក់ឯណាណីទេហត់មួយថ្ងៃហើយឃ្លានឬអន់យើងមានគៀវអញចង់ញ៉ាំឬអន់អេយ៉ាងពេលនេះមិនចង់ឃើញវាទេ ឯងនេះចូលចិត្តសម្ដែងធ្វើជាមិនអីណាញ់ប៉ុន្តែតាមពិតក្នុងចិត្តឯងគឺពិតជាឈឺចាប់ខ្លាំងណាស់ត្រូវអន់យើងថាណាញ់ការងារធ្វើជាអ្នកជំនួសគេនេះមិនងាយធ្វើទេអ្នកផ្សេងធ្វើការដាច់យប់ខូចសុខភាពឯងណាញ់គឺខូចផ្លូវចិត្តអ្នកណាថាយើងខូចចិត្តនោះយើងមិនបាច់ធ្វើជាអ្នកជំនួសយើងសប្បាយចិត្តទៅវិញទេនៅយប់នេះពួកយើងតែរំនៅក្លឹបទេតែសប្បាយចិត្តទេ យ៉ាងម៉េចនឹងអ៊ីប៉ៅជឿមកវិញហើយឯងនៅមិនសប្បាយចិត្តទៀតទេយើងខំតែគិតថានាងគឺជាអ្នកដែលឯងស្រឡាញ់ជាងគេហើយថាទៅមើលហេតុអីបានជាមនុស្សដែលយើងស្រឡាញ់មកវិញហើយយើងមិនសប្បាយចិត្តយើងបែរជាមិនចូលចិត្តដែលមនុស្សម្នាក់នោះចាក់ចេញទៅយើងបែរជាខូចចិត្តយ៉ាងនេះឯងនិយាយស្អីនឹងយើងស្ដាប់មិនយល់ទេអេអ៊ីប៉ៅជឿនៅទីនេះអញទៅហៅនាងមកធ្វើអីតារាល្បីមកប្រទេសវិញពួកយើងត្រូវតែជប់លៀងឲ្យនាងចឹងហើយយើងបង្កើតឱកាសឲ្យឯងយើងជាមិនល្អដែរទេ មិនបានជាបងមកពីបរទេសវិញបងជាងចៅបាជាសក់កក្រអញ្ចឹងទៅវិញគេរងចាំច្រើនឆ្នាំយ៉ាងនេះខាងយើងជារឿងធម្មតាដែរលងគេបន្តិចទៅលែងអីហើយមកពួកយើងចូលកៅមួយទេង មកពួកយើងជូនតារាល្បីអ៊ីមួយកែវទៅជូនពរឲ្យការងារនាងរលូនស្នេហាក៏បានទាំងអស់ នោះមិនមែនជាស្រីជំនួសឯងទេអេ លីយ៉ាងអ្នកយាមកន្លែងលោកនេះពិតជាយ៉ាប់មែនអ្នកណាក៏ចេះតែឲ្យចូលដៃគឺពិតជាសយមែន ថាទៅស្រីជំនួសឯងនោះពេលដែលនាងតែងខ្លួនទៅនាងពិតជាស្អាតគ្រាន់បើ លោកខ្វាប់ភ្នែកអីលោកមកវិរំទិញបើប្រៀបជាមួយបងយើងនោះដូចនៅលើដីជាមួយនឹងលើមេឃអញ្ចឹងស្រីថោកទាប លើកមុនមាត់ឆ្កែនោះយើងបដៅនឹងឯងមិនទាន់គ្រប់គ្រាន់ទេហ៎ អញគឺនិយាយខុសហើយបងស្រីអញយកវាមកប្រៀបជាមួយយើងគឺធ្វើឲ្យយើងអត់ហើយបងស្រីនិយាយត្រេងពួកយើងមិនមែនជាមនុស្សលំដាប់តែមួយទេគ្រាន់តែជាអ្នកចំនួនសឹងក៏សមយកវាមកប្រៀបជាមួយបងយើងផងអី បងថ្លៃកំខឹងអីគឺខ្ញុំនិយាយខុសហើយតែអ្វីដែលខ្ញុំបានដឹងចាំងជើបានបែកគ្នាជាមួយវាហើយ ពិតមែនទេ មែនហើយចាំងជើគឺមិនខ្វល់ពីស្រីនោះទេ ហេតុនេះកាលពីម្សិលមិញអូនឲ្យបងដេញវាចេញទោះមាត់បងនិយាយថាមិនព្រមប៉ុន្តែតាមពិតបងធ្វើតាមអូននិយាយហើយ នាងគិតតែព្រោះតែនាងឯង បើមិនអញ្ចឹងទេនោះមើលលើបងស្ដាប់បង្គាប់យ៉ាងនេះអញ្ចឹងអូននឹងឲ្យរង្វាន់បងមួយទៅចាស់ហ្នឹង មិនអាចទេនេះមានរឿងអីទៅក្រែងចាំងជើយកនាងត្រឹមតែជាមនុស្សកំដរ ខ្ញុំមិននឹងដឹងទេឡាខ្ញុំឡាខ្ញុំទេលោកអស់ខ្ញុំមកធ្វើអី នាងមិនបានឃើញវាយកដៃវាមកអែនាងទេហ៎ បានឃើញអីខ្ញុំក៏ទៅអង្អែលគេដែរទៅស្ទាបទៅប៉ះសាច់ដុំ8កង់របស់គេទៀតចាំមិញ ទើបតែបែកគ្នាម្សិលមិញពេលនេះនាងក៏នៅជាមួយប្រុសផ្សេងទៅវិញឈូឈឹងនេះនាងខ្វះមនុស្សប្រុសយ៉ាងនេះផងហ៎ លោកនិយាយហើយកាលពីម្សិលមិញបែកគ្នាហើយនៅថ្ងៃនេះយើងធ្វើអីតើមានអីពាក់ព័ន្ធជាមួយលោកទេ អ្នកណាឲ្យនាងស្លៀកពាក់សិចស៊ីអញ្ចឹងនៅផាត់មុខក្រាស់អញ្ចឹងទៀត លោកស្គាល់ពីខ្ញុំស្ដាងពេកហើយកាលពីមុនខ្ញុំមកខំចិត្តធ្វើទូជំនួសនោះថានេះបានជាតែងខ្លួនស្រែអញ្ចឹងនោះយើងហ្នឹងគឺចូលចិត្តតែងខ្លួនបែបហ្នឹង អញ្ចឹងហើយនាងនៅពេលនេះគឺជានាងពិតប្រាកដទេ ប្រកាសនេះស្អាតដែរទីងចាំងចេងតែលោកមិនមែនចង់បែកគ្នាផ្ទះទីងតែលោកមិនមែនចង់នៅខាងក្រៅផ្ទះទីងបានចង់ត្រូវតែថែមលុយ ពិតមែននាងពិតជាមនុស្សមុខលេងអញ្ចឹងមែន ខាងហើយអីបានចាក់ខ្ញុំទៅហើយអ្នកនាងឈូពួកយើងបានជួបគ្នាទៀតហើយបើចៃដន្យយ៉ាងនេះមិនអញ្ចឹងនាងទុកមុខឲ្យពួកយើងហើយទៅផឹកស្រាជាមួយគ្នាបន្តិចទេពួកយើងគឺជាអ្នកអាចផឹកស្រាជាមួយគ្នាបានមែនទេបើសិនជានាងចង់សម្ដែងធ្វើជាល្អនោះបានចឹងសុំតបផងមុខនាងយ៉ាងពិតជាមិនចង់ទុកឲ្យមែនយ៉ាងម៉េចដែរ អញ្ចឹងយើងចាយលុយទិញពេលវេលានាងបានដែរទេ1នាទី10000ហឺ ចាំម៉េចដែរនាងមិនមែនជាមនុស្សស្រីដែលអាចយកលុយទៅទិញបានទេមិនអញ្ចឹងទេ ប្រកាសនេះយ៉ាងគឺបែបហ្នឹងមែន មិនមែនទេមានអ្នកណាអាចប្រាប់យើងបានទេថានេះមានរឿងអីនោះ ចាំបាននិយាយដែរទេប្រកាសជាឈូឆាំងត្រូវបងជាងជ័យទាត់ក្បាលចោលហើយមិនអស់ចិត្តវាមកតាមទៀមនោះហើយគឺយើងជាអ្នកហៅនាងមកទីងបងស្រីយ៉ាងណាក៏ថ្ងៃនេះជាថ្ងៃភ្ជាប់ពាក្យយើងជាមួយបងជាងចៅដែររឿងល្អល្អត្រូវតែប្រាប់គេឲ្យបានដឹងឲ្យបានច្រើនណាស់បងស្រីបងជាងចៅសូមបងរៀបការឲ្យអី មិនតន់សវឹងផងមកនិយាយពាក្យសវឹងអីយើងមិនបានទៅសុំរៀបការទេ គឺបងមិនបានសុំរៀបការមែនប៉ុន្តែអ្នកដែលសុំនោះគឺជាអូនទីងជាងចៅកាលពីមុនពួកយើងស្រឡាញ់គ្នាជាងគេហើយនៅពេលដែលទៅបរទេសនោះអូនគិតថាបងលែងស្រឡាញ់អូនហើយនៅពេលដែលអូនត្រឡប់មកវិញបានឃើញអ្នកនាងឈូននោះទើបអូនបានដឹងថាបងនៅតែស្រឡាញ់អូនខ្លាំងដដែលទីង បើបងដើរមករកអូនជាង99ជំហានទៅហើយអញ្ចឹងមួយជំហាននេះចាំអូនដើរទៅរកបងចឹងអូនសុំបងរៀបការជាងចឹងពួកយើងរៀបការជាមួយគ្នាទេ វ៉ាវសំជានាងមែនអ៊ីប៉ៅជឺមានតែនាងទេដែលហ៊ានអញ្ចឹងនោះទៅសុំចាំងជើរៀបការគេប្រកាសជាមិនបដិសេធទេ នោះគឺប្រកាសណាស់បងស្រីខ្ញុំគឺជាស្នេហ៍គ្រាដំបូងរបស់គាត់ណាស់គាត់ប្រកាសជាមានទំនុកចិត្តហើយ អ៊ីប៉ៅជឺតាមពិតយើង ខ្ញុំមានការទៀនលើមកថាតារាល្បីមួយយាននៅទីនេះមែនទេ សុំទោសផងនេះជាក្លឹបឯកជនមិនទទួលការសភាទេ មួយយានអញទៅតែបានពៀននៅពីបរទេសមកទៅតែចុះពីលើយន្តហោះឯងមកទីនេះបើសិនមានរឿងប្រកាសជាមានបញ្ហាមិន ខ្ញុំ ខាន ដាក់ខ្លួនយ៉ាងនេះទៅហើយវាអាចនឹងមានរឿងអីទេ ខ្ញុំនៅមានការទៀនខ្ញុំទៅសិនហើយ ហេតុអីបានជានាងទៅអញ្ចឹងខ្លាចលឺចម្លើយខ្ញុំហ៎ មិនអាចទេសង្សារខ្ញុំគេខលមកថាគេមកយកខ្ញុំហើយឈូឆឹងនេះគឺជាសង្សាររបស់នាងឯងឲ្យលុយលោក200ជួយសម្ដែងខ្ញុំតិចទេមិនខុសទេណានំទេនេះជាស្នាដដំបូងរបស់ខ្ញុំពួកយើងស្រឡាញ់គ្នាណាស់មិនអាចបែកគ្នាបានទេតែតែត្រូវគ្នាមកសាមញ្ញនេះឯង ខ្ញុំមិនជឿទេនាងគឺជាមនុស្សបោកប្រាស់ មិនជឿមិនទេនៅពេលនេះនាយកជាងលោកបានជឿហើយនេះមើលទៅពួកនាងគឺពិតជាស្រឡាញ់គ្នាណាស់ប្រកាសនេះពួកយើងស្រឡាញ់គ្នាណាស់នៅពេលនេះពួកយើងលាហើយតែតេតងគ្នាសិនហើយ នាងជប់សិនអ៊ីប៉ៅជឺការរៀបការនាងខ្ញុំសូមបដិសេធហើយព្រោះអីរឿងរៀបការនេះគួរតែឲ្យមនុស្សប្រុសជាអ្នកធ្វើវិញ បងកំពុងតែវល់ដៃអូនឯងបងគឺចង់ទិញចិញ្ចៀនឲ្យអូនឯង អ្នកណាទៅទិញចិញ្ចៀនឲ្យនាងនោះខ្ញុំគ្រាន់តែអបសឹងឃើញម្រាមដៃនាងតូចទេ ដៃអូនគឺលេខដាំ ថាមិញ នោះគឺជាទំហំរាមដៃនោះឯងដៃរបស់អូនគឺលេខដាំ អូនមកប្រាប់បងធ្វើអីបងមិនរៀបការជាមួយអូនទេ អាយចាចាប់បាត់ថ្ងៃណាមួយត្រូវប្រើនោះអត់ត្រូវហើយអូនមិនចូលចិត្តពេជ្រមូលទីងអូនស្រឡាញ់រៀងចាក់តកោនកែងទំហំក្រាត់វិញកាន់តែធំនិងកាន់តែល្អណាស់យ៉ាងម៉េចដែរអូនពេជ្រចិញ្ចៀននេះនឹងស្អាតដែរទីង គឺពិតជាស្អាតមែន ឃើញដែរទីង កុំមកបោកបងបងមិនទិញឲ្យអូនទេ អាយចាតែញឲ្យអូនមកតែញឲ្យអូនមកណា សុំវបងទៅបងនឹងទិញឲ្យអូន សុំវបងណាតែញឲ្យអូនមកណាបងគឺល្អជាងគេហើយ